Alfred យ៉ាងមិនហើយម្នាក់នេះសំណាងល្អមែនក្រោមការបាញ់រះគេអាចគេចផុតពីការស្លាប់អញ្ចឹងទើបគេនិយាយថាការស្លាប់រស់ត្រូវបានកំណត់ទុកហើយសួរបានអីខ្លះគេភ័យពេកចាំអ្វីមិនបានសួរចម្លើយក៏មិនបានត្រូវឲ្យយាយធីងចេញមកហើយនៅអ្នកនឹងនិយាយជួយទៅបំភ្លឺពួកយើងផងបានទេខ្ញុំមិនដឹងអ្វីទាំងអស់ខ្ញុំដឹងត្រឹមថាលោកប៉ាខ្ញុំស្លាប់ហើយខ្ញុំយល់អារម្មណ៍នាងតែតាមចំណាត់ការនាងត្រូវធ្វើតាមនេះឡានពួកយើងនៅខាងក្រៅសង្ឃឹមថានាងសហការលោកប៉ូលីសខ្ញុំមិនដឹងអ្វីពិតមែនពេលនោះខ្ញុំចេញពីធ្វើការហើយហាមានមនុស្សមិនពេញចិត្តក្រុមហ៊ុនកាសាត់ជារឿងធម្មតាពេលខ្លះយើងសរសេរព័ត៌មានក៏មានមនុស្សមិនពេញចិត្តតែដល់ថ្នាក់មកបាញ់រះបែបនេះមានរឿងផ្ទៃក្នុងអ្វីលោកប៉ូលីសមិនដឹងពិតមែនខ្ញុំគ្រាន់តែជាបុគ្គលិកតំណែងតូចតាចអូយរឿងរបស់ប្រធានឈៀវខ្ញុំមិនហ៊ានសួរទេខ្ញុំត្រឹមជាលេខាដល់ថ្នាក់មកបាញ់រះយ៉ាងនេះទោះឡើងប្រាក់ខែឲ្យក៏ខ្ញុំមិនធ្វើទៀតដែរមានមនុស្សតែប្រាប់ទៅខ្ញុំដឹងថាលោកប៉ាកើតរឿងហើយក៏ប្រញាប់ទៅមន្ទីរពេទ្យតាមពិតខ្ញុំក៏ចង់ដឹងថាមានរឿងអ្វីកើតឡើងដែរពួកលោកជួយប្រាប់ខ្ញុំផងអ្នកណាទៅដែលសម្រាប់លោកប៉ាខ្ញុំបន្ទប់ប្រធានឈៀវមានផ្លូវសម្ងាត់ទេលោកមិនប្រាប់ខ្ញុំក៏មិនដឹងដែរផ្លូវសម្ងាត់អីធ្វើការយូរហើយទៅបានលើកដំបូងចិត្តដល់ម៉ោងសម្រាប់ឃើញលើមានចូលទៅនិយាយក្នុងបន្ទប់ប្រធានឈៀវចិត្តតែឡើងយូរក៏មិនឃើញចេញមកមែនហើយលើមាននឹងប្រធានឈៀវឧស្សាហ៍បាត់ទ្វារនិយាយការងារណាព្រោះគេជាលេខារបស់ប្រធានឈៀវចាស់លើមានជាជំនួយការឆ្នាំលោកប៉ាពួកគេមានតំណែងតំណងអ្វីផ្សេងឬអត់ខ្ញុំក៏មិនដឹងដែរលោកប៉ូលីសខ្ញុំហត់ខ្លាំងហើយនៅមានសំណួរផ្សេងទៀតទេពេលណាទៅដោះលែងខ្ញុំទៅវិញខ្ញុំចង់យកកំភ្លើងមួយដាវមកបាញ់លោកប៉ាឲ្យស្លាប់តែរយៈពេល10ឆ្នាំមកនេះលោកប៉ាមើលថែម្ដាយកូនពួកយើងមករហូតហើយលោកប៉ាជួយខ្ញុំដល់ទៅ2ដងបើកុំតែបានលោកប៉ាខ្ញុំប្រហែលជាស្លាប់យូរហើយកូននៅទុកប៉ាជាឪពុកមែនទេតែដែលប៉ាចង់ដឹងបំផុតហេតុអីកូនមិនមកកូនក្បត់ជាមួយប៉ាឬអត់លោកប៉ាឲ្យខ្ញុំសុំទោសលោកប៉ាកុំកើតអីអសោះណាខ្ញុំសុខចិត្តឈឺជំនួសលោកប៉ាបានលឺកូននិយាយបែបនេះប៉ាក៏សប្បាយចិត្តខ្លាំងណាស់អត់ទេលោកប៉ាកុំស្លាប់ចោលខ្ញុំណាលោកប៉ាតទៅប៉ាលែងនៅហើយកូនត្រូវថែខ្លួនឯងឲ្យបានល្អយល់ទេបងមិនឲ្យកូនរួចខ្លួនទេប៉ាកុំពីបោះតាំងកំហុសអង្គការទុកក្នុង USB ហើយលាក់ក្នុងជញ្ជាំងសម្ងាត់បន្ទប់គេងប៉ាពេលបើកហើយនៅបង្កប់ក្នុងសិភៅជួរទី2ខាងក្រោយសិភៅទី4ខាងស្ដាំដៃលេខកូដគឺថ្ងៃកំណើតកូនទៅយក USB នេះមកទើបអាចជួយជីវិតកូនបានខ្ញុំបាទជាឈិនហឹងសូមប្រគល់ចលនាទ្រព្យនិងអចលនទ្រព្យទាំងអស់ឲ្យយេធីងចាត់ការក្រោយពីខ្ញុំបាត់បង់ជីវិតហើយយេធីងជាអ្នកស្នងទ្រព្យសម្បត្តិទាំងអស់តាមផ្លូវច្បាប់របស់ខ្ញុំបុគ្គលផ្សេងគ្មានសិទ្ធិស្ថិតទុកជាភ័ស្តុតាងជាឈិនហឹងឲ្យ USB មក USB ស្អី USB ដែលមានបញ្ជីឈ្មោះរបស់ស្ដេចស្ទែនខ្ញុំគ្មានទេមិនដឹងថានាងនិយាយពីអីតែឃើញនាងយកចេញពីទូដាច់នៅធ្វើពើទៀតពេលនេះបងមិនទុកជីវិតឲ្យអ្នកណានោះទេយើងត្រូវមានបញ្ជីឈ្មោះនេះទុកការពារខ្លួនឆាប់ឲ្យ USB មកតាមស្រួលកុំបង្ខំឲ្យយើងសម្លាប់នាងពេលនេះមិនដូចពីមុនទេណា
ព្រោះពីមុនមានឈៀវធានហឹងនៅចាំការពារនាងមានរឿងច្រើនដែលយើងមិនប្រកាន់ពេលនេះកម្មតាមផ្ដាំទេគេហើយតែទទួលបានផលដូច្នេះយើងមិនចង់ដូចគេទេឆាប់ឲ្យ USB មក បានខ្ញុំឲ្យក៏បាន កុំកម្រាស់ កុំឆេះឆាង កុំបង្ខំឲ្យខ្ញុំសម្លាប់នាងខ្ញុំមិនចង់ធ្វើលុយដែលប៉ាខ្ញុំឲ្យនាងដើម្បីគេចខ្លួនទៅឲ្យឆ្ងាយនាងឆាប់ចេញពីទីនេះទៅចេញទៅ បានទៅក៏បាន លៃមីនលៃមីន អាឡូអាឡូ មានអី អត់ទេទូរស័ព្ទលោករមិនឈប់ទៅខ្ញុំទទួលឲ្យនិយាយអាឡូពីរដងខាងនោះក៏ដាក់ចុះ មែន លោកមកចាស់ ខ្ញុំដឹងភ្លាមខ្ញុំក៏តែប្តឹង លោក ប៉ូលី មាន ស កាយ ភ្លាម មែនទេ ពួកយើងមកពី ATS រឿងក្តីនេះពួកយើងទទួលបន្តនេះជាបញ្ជារបស់ថ្នាក់លើ អូខេ ស្ថានភាពយ៉ាងម៉េចដែរទៅ ឃើញមនុស្សស្រីម្នាក់បានស្លាប់តាមការពិនិត្យនៅក្បាលខាងក្រៅរបស់គេគឺប៉ាតង្កេច លោកនេះធ្វើការបន្តទៀតចុះ មើលតាមសភាពកន្លែងកាត់ហេតុកាត់ការតស៊ូនៅទីនេះហើយអ្នកស្លាប់ដោយសារការប៉ះពីក្រៅក្បាល អូខេអរគុណតាមការវិភាគលើមិនជាមនុស្សរបស់ស្ដេចស្ទាំងរបស់ដែលពួកវាត្រូវការច្បាស់ជាសំខាន់ចំពោះស្ដេចស្ទាំងលោកនេះមានតម្រុយរបស់យើធីងទេអត់មានទេតាំងពីការរឿងនៅតាជឿនាងឲ្យចម្លើយដល់ ATS រួចនាងក៏បាត់សមោឈឹងតែម្ដងដល់ថ្នាក់ខាសាន់ក៏រកគេមិនឃើញយើងត្រូវឆាប់រកគេឲ្យឃើញបើប៉ូលីសខាងផ្សេងរកគេឃើញមុនយើងពិបាកឲ្យគេជួយយើងណាឬអាចត្រូវមនុស្សរបស់ស្ដេចស្ទាំងចាប់ទៅហើយពួកនឹងចង់សម្លាប់គេតម្រុយយើងនឹងត្រូវដាច់បើសិនជាគ្មានកូនអុកនេះទេយើងពិបាកដើរបន្តទៀតណាមិនថាយ៉ាងណាត្រូវតែឲ្យខាសាន់ព្យាយាមតាមរកគេឲ្យឃើញស៊ើបមើលថាគេពាក់ព័ន្ធនឹងរឿងក្តីនេះឬអត់ហើយចាំគិតបន្តទៀត Yes sir ជ័យធីង ខាសាន់ មិនអីទេកុំខ្លាចអីឡានទៅហេតុអីនឹងចាំបាច់ជិះខ្លួនដឹងទេថាខ្ញុំបារម្ភប៉ុណ្ណា ខ្ញុំសម្លាប់មនុស្ស
ហេតុអីនាំខ្ញុំមកផ្ទះ Jessica មែនហើយលោកកំពុងគិតអី ពេលនេះពូស្ដេចស្ទាំងកំពុងតែតាមរកគេយ៉ាងណាក៏ពូគឺស្មានមកដល់ថៃជាធីងនៅទីនេះដែរមិនហ៊ានមកទីនេះទេដូច្នេះទីនេះសុវត្ថិភាពបំផុតពេលនេះអ្នកជួយគេបានគឺមានតែម្នាក់ប៉ុណ្ណោះគឺ Jessica ខ្ញុំជួយបាននេះ ម្នាក់មកជាធីងគេធ្លាប់ជួយជីវិតខ្ញុំនេះក៏បានដឹងពេលនេះខ្ញុំអត់ដែរឈ្មោះមួយចំណុចបានខ្ញុំដឹងថានឹងមិនបដិសេធទេ បានលោកសម្រេចចិត្តទៅហើយខ្ញុំអាចនិយាយអ្វីបានទេ អរគុណមានថ្នាំបាត់ខ្លួនដែរទេគឺក្តៅខ្លួន មែនហើយចាំខ្ញុំទៅយកថ្នាំឲ្យ សុំទូមកកែផងណា តាមពិតខ្ញុំមិនអីទេមិនបាច់ទេ នៅខាងម្លេះទៀតនាងក្តៅខ្លួនណាស់សង្ស័យផ្ដាសាយព្រោះហាភ្លៀងមកគិញសម្រាប់សិនទៅបន្ធូរអារម្មណ៍បានហើយនៅ បានហើយ អូខេ ថ្នាំអស់ហើយ ផឹកទឹកសិនទៅ នេះ អរគុណ មិនអីទេ ផឹកតាមស្រួលហេនាងជួយទៅទិញថ្នាំឲ្យគេផងបានទេជួយបន្តិចទៅបើគេឈឺធ្ងន់ចូលពេទ្យពិតជាពិបាក បានខ្ញុំនឹងទៅទិញភ្លាម អរគុណបានធូរហើយណាចូលទៅសម្រាប់នៅខាងក្នុងទៅយឺតៗណាអូខេ អរគុណហើយ មកអីទេ USB នេះខ្ញុំយកមកពីជញ្ជាំងសម្ងាត់ធ្នើសៀវភៅលោកប៉ាលោកមើលទៅថាមានប្រយោជន៍អត់ ជីបើជីឈ្មោះរបស់ស្ដេចស្ទាំងក្នុងនេះក៏មានទិន្នន័យចុងលីឈិនដែរអញ្ចឹងតើទៅបានជាគេចុងដណ្ដើមជោគទៅបើមានអ្នកណាបានឃើញគេច្បាស់ជាពិបាកគួរស្ដាយទិន្នន័យទាំងអស់នេះគ្មានផលប្រយោជន៍ចំពោះជើងទេ ហេតុអីទៅ ទិន្នន័យត្រឹមបញ្ជាក់ថាគេពាក់ព័ន្ធជាមួយនឹងឈឺឈិនហឹងគ្មានកំណត់ត្រារបស់គេធ្វើខុសច្បាប់ផុសតាំងគឺមិនគ្រប់គ្រាន់ បានមកយ៉ាងលំបាកបែរជាគ្មានប្រយោជន៍ មិនមែនថាគ្មានប្រយោជន៍ទេនឹងរសារទុកទៅទុកធ្វើជាយន្តការពារខ្លួនក៏បានដែរខ្ញុំនឹងគូពីទុកចាំពីគ្រោះគ្នាជាមួយលោកនេះដៃនឹងតិចណាស់ មិនអីទេមកពីមិនបានហូបអី នឹងសម្រាប់សិនទៅខ្ញុំទៅដាំបបរនាងសិនពីចិនចាំខ្ញុំហើយនាង អរគុណ មិនអីទេបានថ្នាំមកហើយនៅ នេះលោកធ្វើបបយ មែនហើយជើធីងមិនបានហូបអីពេញមួយថ្ងៃមិនហូបមិនបានទេ មិនដែលមានអ្នកណាធ្លាប់ធ្វើបបយខ្ញុំញ៉ាំនោះទេ បាទនាងចូលចិត្តតទៅខ្ញុំនឹងធ្វើនាងហូបរាល់ថ្ងៃឡទេ ខ្ញុំមិនចង់រំពឹងទេ នាងក៏ដឹងដែរថាខ្ញុំកំពុងធ្វើការ គេលំបាកមិនជួយមិនបានខ្ញុំដឹង បាទនាងចូលគឺពិតជាល្អណាស់តែទៀតពេលដែលបបរឆ្អិនជួយលើកឲ្យគេផងទៅចាំទុកណាបញ្ចុះបបរគេរួចឲ្យគេលាបថ្នាំហើយមើលគេនៅគ្រួនទៀតទេបាទនៅគ្រួនទៀតជាងនឹងពិបាក ចង់ឲ្យខ្ញុំធ្វើអ្នកបម្រើគេនិយាយលេងទេដឹង ខ្ញុំខ្លាចបើខ្ញុំជួយមើលគេទៀតមានអ្នកខ្លះគេប្រច័ណ្ឌ មិនអាចទេលោកគិតច្រើនពេកហើយ មិនប្រច័ណ្ឌទេ សម្រាប់ថាអញ្ចឹងខ្ញុំសុំទៅមើលនៅខាងក្រៅសិនទៅមើលស្ថានភាពបន្តិចជួយមើលគេផងទៅ ចាលោក ញញឹមអញ្ចឹងគឺពិតជាល្អណាស់ហើយមិនចាំបាច់ខាងទេ បញ្ជីឈ្មោះក្នុង USB ខ្ញុំនឹងត្រួតពិនិត្យមើលថាមានភស្តុតាងធ្វើខុសរបស់ពួកគេដែរ គេ ទេ ធីងគិតបែបណា ខ្ញុំអានរបាយការណ៍កសោវិច័យហើយអាចទៅរួចថាយ៉ាងលើមានស្លាប់ដោយសារអបតហេតុបើអញ្ចឹងមែនយេធីនឹងត្រូវកាត់ទោសថាធ្វើដើម្បីការពារខ្លួនបើសិនជាសំណាងល្អយ៉ាងលើមាននឹងត្រូវសម្រេចថាស្លាប់ព្រោះតែសំណាងអាក្រក់យេធីនឹងមិនកើតអីតែយេធីជួយការងារពួកយើងបើជាប់សង្ស័យនឹងរឿងក្តីឃាតកម្មមិនងាយស្រួលទេពួកយើងត្រូវរកមធ្យោបាយបន្លាយពេលប្រាប់ក្រុមប៉ូលីសកុំឲ្យស្រូតតាមរកគេពេកទុកចិត្តចុះខ្ញុំនឹងរកមធ្យោបាយឲ្យទោះជាខាងយើងព្រមលើកលែងឲ្យតែខាងស្ដេចស្ទាំងមិនព្រមដោះលែងគេទេ ខ្ញុំអាចគេស្នានៅផ្ទះជេស៊ីកាគូតែមានសុវត្ថិភាព សុវត្ថិភាពពិត កន្លែងដែលគ្រោះថ្នាក់បំផុតគឺជាកន្លែងដែលមានសុវត្ថិភាពបំផុតខ្ញុំថាមនុស្សរបស់ស្ដេចស្ទាំងមិនទៅដល់ផ្ទះជេស៊ីកាទេ ខ្ញុំមិនសំដៅលើស្ដេចស្ទាំងទេ លោកមិនទុកចិត្តជេស៊ីកាទុកចិត្តចោះគេមិនសម្រាប់ជេធីងទេព្រោះគេមិនអាចគិតភាពនឹងរឿងដែលប៉ាគេធ្វើ លោកមិនយល់ពីមនុស្សស្រីលោកឲ្យមនុស្សស្រីពីរនាក់ដែលស្រឡាញ់លោកនៅជាមួយគ្នាដឹងទេថាទៅជាយ៉ាងណាពេលនេះកិច្ចផុត
មិនមែនអាចពួនបានរហូតនៅក្នុងរយៈពេលវែងទៅរកវិធីឲ្យយេធីងចូលគៀកចុងលីឈៀនទោះផុសតាំងក្នុង USB មិនគ្រប់គ្រាន់អាចប្តឹងចុងលីឈៀនតែពួកយើងអាចចាក់បណ្ដោយទឹកបានឲ្យគេព្រមចុះចាញ់ឲ្យចុងលីឈៀនជឿនាងសម្ដែងល្ខោនត្រូវតែសម្ដែងឲ្យចប់រឿងក្តីលើមីនខ្ញុំនឹងជួយឲ្យយេធីងរួចខ្លួនសិនធ្វើឲ្យចុងលីឈៀនមិនអាចសង្ស័យលើនាង Yes sir ភាពជាឪពុកកូនឈឺធានហឹងជាមួយនឹងយេធីងគួរតែគ្មានរឿងសម្ងាត់គេមិនអាចមិនដឹងថាឈឺធានហឹងជាមនុស្សរបស់ស្ដេចស្ទាំងទីមែនហើយតាំងពីយ៉ាងលើមីនស្លាប់ទៅយេធីងក៏បាត់សមោលទៅខ្ញុំថាមិនមែនជារឿងចៃដន្យនោះទេថាមិនត្រូវគេអាចជាអ្នកសម្រាប់យ៉ាងលើមីនហើយកិច្ចកំហុសការស្មានរបស់ Alfred អាចទៅរួចលោកនាយមិនអាចមើលរំលងយ៉ាងលើមីនត្រូវយេធីងសម្លាប់នោះទេយើងអាចទៅរួចថាស្ដេចស្ទាំងចាត់ការពេលទាំងពីរអ្នកតស៊ូគ្នាអាចកើតអបតហេតុដល់ស្លាប់តែមិនថាយ៉ាងណាពេលនេះមនុស្សរបស់យើងមិនគ្រប់ខ្ញុំបញ្ជូនរឿងទៅផ្នែកព្រំប្រទានហើយយើងត្រូវតែប្រមូលរកកម្លាំងតាមរកធម្មពលដកឲ្យឃើញលោកនេះរឿងទាំងពីរអាចតបភ្ជាប់គ្នាពួកលោករកឃើញតម្រុយក្នុងនិគមឧស្សាហកម្មទៀតរោងចក្រទាំង10ពួកយើងពិនិត្យរួចហើយមិនគួរសង្ស័យទេមិនឃើញអ្វីពិសេសទេមិនក៏មិនគួរសង្ស័យទាំងដែលឃើញថង់ដាក់ធម្មពលដកនៅទីនោះពួកលោកបានតាំងចិត្តស្វែងរកដែរទៀតប្រឹងប្រែងពិនិត្យម្ដងទៀតទោះជាតម្រុយតូចតាចត្រូវហាមមើលរំលងខ្ញុំត្រូវការភាពរំកិលទៅមុខត្រូវរាយការណ៍ឲ្យខ្ញុំរាល់ថ្ងៃគាត់និយាយអីយើងក៏ធ្វើតាមទៅពេលនេះពង្រីកតំបន់ស្វែងរកខំធ្វើការទៅកុំរអ៊ូច្រើនអីខ្ញុំទៅក្រុមហ៊ុនថ្នាំឈៀនសំទោសផងលោកចុងថ្ងៃនេះខ្ញុំចង់មកសួររឿងឈៀនហឹងធ្វើដូចអ្នកដទៃទៅកើតហើយខ្ញុំលោកចុងមករហូតក៏ត្រូវដែរព្រោះតែការងារខ្ញុំជាមួយនឹងឈៀនហឹងអាចចាត់ទុកថាស្គាល់គ្នាប៉ុន្តែមិនសូវលំអិតនោះឡើយខ្ញុំឆែកទិន្នន័យឈៀនហឹងឃើញថាគេធ្លាប់កាន់ភាគហ៊ុនក្រុមហ៊ុនថ្នាំឈៀនសំដៅលើរឿងនេះច្រើនឆ្នាំមកហើយជាការពិតមែនហើយជាង10ឆ្នាំមកហើយកាលនៅក្រុមហ៊ុនថ្នាំទើបតែបង្កើតមានដើមទុំមិនគ្រប់គេមានទឹកចិត្តមករួមវិនិយោគគឺមិនបានប៉ុន្មានក៏បានដកពីហ៊ុនហើយពេលនេះបានកាត់ទងគ្នាទីយូរម្ដងមែនហើយលោកចង់សួរអ្វីឲ្យប្រកាសពេលនេះគេស្លាប់ហើយលោកដឹងទីដឹងហើយចុះផ្សាយពេញកាសែតលោកមានអារម្មណ៍យ៉ាងម៉េចប្រាក៏ជាស្ដាយក្រោយចឹងណាក៏ធ្លាប់ស្គាល់គ្នាដែរគេថាក្តីស្លាប់មិនអាចជៀសផុតបានឡើយមែនហើយលោកពលីខ្ញុំប្រាប់លោកតាមដែលខ្ញុំដឹងមកហើយលោកក៏ដឹងដែរថាខ្ញុំរវល់ការងារច្រើនណាស់ដែលត្រូវធ្វើមិនសូវមានពេលឡើយបើលោកចង់ដឹងរឿងរបស់គេទៀតនោះណាត់សួរលេខារបស់ខ្ញុំក៏បានដែរសុំទោសណាខ្ញុំឈប់រំខានហើយសុំទោសជេស៊ីកានៅទីអូសំដៅលើអ្នកនាងចង់មែនទេថ្ងៃនេះគាត់មិនមកធ្វើការទេអរគុណមិនអីទេអូខេបាត់គ្រួនហើយគេមិនកាត់អីលើមិនបាច់បារម្ភដល់ម្លឹងនោះទេអាហ្វ្រេតមកអាហ្វ្រេតបន្ទប់ទឹកដំគេទៅមិនបើកទ្វារមិនទទួលទូរស័ព្ទប្រហែលមិនកិច្ចមុខខ្ញុំទេដឹងគេកាត់អីទេដឹងAlfred មិនមែននេះមកអង្គុយទៅមុននេះខ្ញុំចុចកណ្ដឹងគ្មានអ្នកណាបើកទេចូលទូរស័ព្ទនាងទើបដឹងថាមានមនុស្សនៅផ្ទះខ្លាចនាងកើតអីទើបទៅមើលនៅចណ្ដាលក្រោយចង់បើកបង្អួចមើលថានាងនៅទីមិញនេះខ្ញុំចាប់បន្ទប់ទឹកមានការជាមួយខ្ញុំហ្មងខ្ញុំមានការចង់និយាយជាមួយនាងអូខេពេលនេះខ្ញុំឃ្លានហើយយើងចោះទៅញ៉ាំអីទៅល្អទេដៃខ្ញុំប្រឡាក់សុំលាងដៃសិនAlfred សាប៊ូលាងដៃអស់ទៅលាងនៅផ្ទះបាយវិញទៅបានថ្ងៃនេះនាងមិនទៅធ្វើការទេខ្ញុំទៅតែធ្វើការរួចទៅចង់សម្រាប់ខ្លះ
តាមពិតខ្ញុំមិនចង់ធ្វើការនៅក្នុងក្រុមហ៊ុនថ្នាំតែសន្យាជាមួយប៉ាហើយត្រូវតែធ្វើ មិនខុសទីរឿងបងខ្ញុំប៉ះពាល់ជាមួយនាងខ្លាំងនាងនៅនឹកបងខ្ញុំទៀតហ៎ ខ្ញុំចេញពី ATS ព្រោះមិនចង់នឹកដល់គេទៀតពេលបានបដូរបរិស្ថានខ្ញុំក៏ឈប់គិតដល់គេទៅ អត់ត្រូវហើយមុននេះខ្ញុំមើលព័ត៌មានដឹងថាក្រុមហ៊ុនថ្នាំពួកនាងចិត្តបើកសម្ពុតថ្នាំថ្មីច្រើនមុខដល់ពេលនោះនាងនឹងប៉ានាងប្រហែលជារវល់ខ្លាំងហើយមិនគនាងមិនមកជួយប៉ាតាំងពីដំបូងបែរជាមកចូល ATS មនុស្សយើងមនុស្សសាឲ្យបានច្រើនមុខខ្ញុំចង់ចូលក្រុមហ៊ុនថ្នាំពេលណាក៏បានតាមពិតប៉ាក៏យកស្រាប់ឲ្យខ្ញុំចូល ATF ប៉ានាងចិត្តទលេងណាស់ នេះជាលក្ខខណ្ឌដោះដូររបស់ខ្ញុំជាមួយប៉ាលេងសប្បាយបានប្រហែលឆ្នាំក៏ត្រឡប់ទៅជួយការងារ តាមពិតមានរឿងមួយដែលខ្ញុំមិនយល់ពីមុននាងរឿងណាស់មិនសូវត្រូវគ្នាជាមួយប៉ានាងហេតុអីក៏ត្រូវគ្នាវិញ ខ្ញុំខាងប៉ាព្រោះរឿងខាសាន់តាំងពីខាសាន់មកវិញខ្ញុំជាមួយប៉ាក៏បាននិយាយគ្នាយ៉ាងណាគាត់ក៏ជាប៉ាខ្ញុំចង់ឲ្យខាងគាត់មើលជីវិតឬក៏យ៉ាងម៉េច មិនខុសទេប៉ានាងជាមនុស្សពូកែស្គាល់មនុស្សច្រើនខ្ញុំដឹងថាគាត់មិនមែនមានមុខមាត់តែវិស័យថ្នាំទេវិស័យផ្សេងក៏ស្គាល់មនុស្សច្រើនដូចជាឈៀនហឹងនាយកតាជឿតាមពិតពួកគាត់ស្គាល់គ្នាយូរហើយ ពិតអីខ្ញុំមិនដឹងទេ ថែមទាំងដឹងថាឈៀនហឹងធ្លាប់រួមហ៊ុនជាមួយក្រុមហ៊ុនថ្នាំឈៀនជៀននាងមិនដឹងទេហ៎ ត្រូវហើយពីមុនខ្ញុំនៅក្មេងណាស់រឿងមនុស្សចាស់ខ្ញុំធ្វើមិននឹងដឹងទេថ្ងៃនេះលោកមកសួរចម្លើយខ្ញុំមែន នៅណាថាខ្ញុំអារម្មណ៍នាងមុននេះខ្ញុំទៅសួររឿងខ្លះជាមួយប៉ានាងនៅក្រុមហ៊ុនថ្នាំឃើញនាងមិននៅធ្វើការបានជាមកមើលនៅផ្ទះនាង ពិតអីខ្ញុំដឹងស្ទាយធ្វើការរបស់ ATS ច្បាស់ ពិតហ៎ លោកអស់សំណួរឲ្យមែនទេសួររួចហើយខ្ញុំចាំតែបន្ទប់ទឹក អូខេតាមស្រួល អូខេខាសាន់ ចាំអីហើយ មុននេះ Alfred សួរខ្ញុំរហូតខ្ញុំថាគេចាប់ផ្ដើមសង្ស័យខ្ញុំហើយថែមទាំងសួរទំនាក់ទំនងប៉ាជាមួយនឹងឈៀវឈៀនហាំងទៀតមិនដឹងថា ATF ចាប់ផ្ដើមត្រួតពិនិត្យប្រវត្តិខ្ញុំហើយនៅ បើអីធានមកទីនេះឲ្យជួយទីនេះគឺគ្រោះថ្នាក់ណាស់មិនបានទេយើងត្រូវរកកន្លែងថ្មីឲ្យគេនៅជួនកាលអាចដល់ពេលជួបប៉ានាង ហេតុអីត្រូវគិតឲ្យគេរហូតចុះខ្ញុំពេលនេះគេកំពុងតែត្រួតពិនិត្យខ្ញុំអ្នកដែលគេសង្ស័យគឺខ្ញុំលោកគិតទៅជួយអ្នកផ្សេងតែមិនព្រមជួយខ្ញុំខ្លះ មិនមែនខ្ញុំមិនជួយនាងទេការពិតខ្ញុំចង់និយាយថាបើអីធាននឹងថានាងឲ្យកន្លែងជ័យធីងស្នាក់នៅដល់ពេលនោះនាងកាន់តែពិបាកអធិប្បាយ លោកចង់ខ្ញុំនាំយាយធីងទៅជួបប៉ាខ្ញុំហ្មងលោកមិនខ្លាចប៉ាធ្វើអីគេទេ នាងជាកូនស្រីគាត់មិនហ៊ានធ្វើនឹងទេ ខាសាន់ពេលនេះខ្ញុំមិនបានបារម្ភខ្លួនឯងតែខ្ញុំបារម្ភលោកប៉ាម្ដាយរស់ស៊ីខាត់ដើមតើតែមានរបស់ដោះដូរទៅគាត់ព្រមដោះលែងយាយធីងខ្ញុំខ្លាចគាត់ធ្វើអីលោកតែលោកយល់ទេ បើជួយយាយធីងបានគាត់ចង់បើកខ្ញុំប្រើក៏មិនអីដែរពេលនេះខ្ញុំគឺជាមនុស្សរបស់ស្ដេចស្ទី លោកមិនតាន់យល់ទេខ្ញុំស្គាល់ចរិតប៉ាខ្ញុំច្បាស់មិនថាគាត់ប្រើការលោកឬអត់ក៏សុទ្ធតែមានគ្រោះថ្នាក់ពេលនេះខ្ញុំគ្មានលក្ខខណ្ឌតែសួរជាមួយនឹងគាត់លោកក៏ឃើញលទ្ធផលឈៀវឈៀនហាំងហើយខាសាន់ខ្ញុំមិនចង់ថ្ងៃក្រោយប៉ាធ្វើដាក់លោកដូចជាឈៀវឈៀនហាំងលោកយល់ទេ ឲ្យតែជួយយាយធីងបានខ្ញុំសុខចិត្តប្រថុយ Jessica រឿងខ្ញុំចាត់ការខ្លួនឯងខ្ញុំមិនចង់ឲ្យអ្នកណាពិបាកអរគុណដែលជួយខ្ញុំឈប់រំខានហើយ អាឡូខាសាន់យាយធីងទៅហើយ ទៅហើយទៅណាទៅជួហើយនៅ ខ្ញុំមិនដឹងទេភ្ញាក់ឡើងក៏មិនឃើញគេតែគេទឹកសម្បត្តិឲ្យថាមិនចោលរំខានពួកយើងខ្ញុំថាគេប្រហែលជាទៅរកប៉ាខ្ញុំ លោកចង់អ្នកនាងយាយធីងមករកគេមិនបានណាត់ទេតែគេប្រាប់ថាលោកចង់ជួបគេ ហេតុអីគេមករកយើងដោយខ្លួនឯង ឲ្យគេចូលមកចូលឯងចេញទៅ បាទ អង្គុយចូលមកមានន័យចង់និយាយជាមួយយើងហ៎ លោកចង់លោកតាមរកខ្ញុំសពកន្លែងដើម្បីតែរបស់នេះ
បញ្ជីឈ្មោះសមាជិកស្ដេចស្ទែងនិងទិន្នន័យពាក់ព័ន្ធជាមួយលោកខ្ញុំយកមកសងវិញ ហើយđâyបានចូលរកឃើញ ប៉ាធ្លាប់ប្រាប់សមាជិកលោកដល់ខ្ញុំហើយខ្ញុំក៏ដឹងថាលោកឲ្យមនុស្សទៅសម្លាប់ខ្ញុំ ខ្ញុំធ្វើមិនទើបដឹងថានឹងចម្លងទុកឬអត់ បើខ្ញុំចម្លងទុកមកថ្ងៃនេះមិនមែនជាខ្ញុំទេតែជាក្រុម ATS នាងគ្រាន់បានណាហ៊ានមកទីនេះតែម្នាក់ឯងនាងចូលអង្គការជួឲ្យមិនដឹងថានាងចិត្តហ៊ាននៅថ្នាក់នឹងសោះ លោកចេញបញ្ជីឲ្យសម្លាប់ខ្ញុំគ្មានកន្លែងលាក់ខ្លួនទេពេលនេះខ្ញុំមិនសុំអ្វីទេសុំត្រឹមតែលោកគុំសម្លាប់ខ្ញុំឲ្យខ្ញុំចូលអង្គការវិញ នាងចង់នៅទីនេះបាររបស់នាងស្លាប់ហើយចង់ទុករឿងនេះមិនអាចកើតឡើងឲ្យខ្ញុំជួយយ៉ាងម៉េចបាន ខ្ញុំមិនដែលចង់សងសឹកឲ្យលោកប៉ាពិតមែនព្រោះខ្ញុំដឹងថាធ្វើសត្រូវនឹងអង្គការមានតែស្លាប់ម្យ៉ាងគុណមុននេះលើមានចង់ដណ្ដើម USB មកគម្រាមលោកខ្ញុំក៏សម្លាប់គេហើយខ្ញុំដឹងថាក្រៅពីនេះខ្ញុំគ្មានកន្លែងលាក់ខ្លួនទៀតទេខ្ញុំគ្រាន់តែចង់រក្សាជីវិត នាងធ្វើរឿងរាលដាលបែបនេះកើតថាជោគជួយ SB មកខ្ញុំទុកថាគ្មានអ្វីកើតឡើង ជួយមិនបានទេយ៉ាងណាក៏ខ្ញុំត្រូវតែសាកបន្ថយអញ្ចឹងលោកបាញ់ខ្ញុំឲ្យស្លាប់ទៅល្អជាងនៅកន្លែងលាក់ខ្លួនព្រោះខ្ញុំគ្មានកន្លែងត្រូវពួនទៀតទេហើយក៏មិនដឹងទៅពួននៅណាដែរ លោកចង់ចេះសិកាជាមួយលោកជួងមកប្រាប់ថាមានរឿងសំខាន់ លោកចង់ខ្ញុំប្រាប់ត្រឹមខាសាន់តែខ្ញុំស្មានមកដល់ថាចេស៊ីកាក៏មកដែរ នាងមិនត្រឹមតែហ៊ានថែមទាំងឆ្លាតចេះរកមនុស្សមកជួយការពារនាងទៀត លោកប៉ា សុំទោសចូលមិនបានទេ វាយមករយជើងបញ្ញាបែបមានការអី Cindy ចេញទៅសិនទៅ ចា ឯងចង់យ៉ាងម៉េច ខ្ញុំចាយប៉ាដល់លេងយេធីង ដល់លេងគេឯងដឹងទីថាគេដឹងរឿងពួកយើងច្រើនប៉ុណ្ណាបើទិន្នន័យក្នុងដៃគេបាច់គ្នាចេញទៅនោះពួកយើងនឹងទៅជាបែបណា រឿងនេះខ្ញុំមិនដឹងទេតែបើយេធីងចង់ក្បត់ប៉ាពិតមែននោះថ្ងៃនេះគេមិនមកទីនេះម្នាក់ឯងគេមិនដាក់ក្បត់ប៉ាបានតែគេទុកចិត្តបានម្យ៉ាងទៀតគេក៏ធ្លាប់ជួយជីវិតខាសាន់គេមិនគុណលើខាសាន់ទុកថាមានគុណលើខ្ញុំ អូខេក្រៅពីហេតុផលនេះឲ្យហេតុផលដែលសមរម្យមួយមកទើបយើងអាចដល់លេងគេបាន លោកប៉ាបានលោកប៉ាចង់កំចាត់ឲ្យផុតពូជវាគ្មានផលល្អទាំងជាមួយប៉ានិងអង្គការប៉ាសាក់គិតមើលយេធីងជាមនុស្សរបស់អង្គការហើយអ្នកដែលគំរាមប៉ាគឺឈៀវឈៀនហឹងប៉ាសម្រាប់គេពិតមែនតែអ្នកដែលជួយប៉ាគេមើលមកប៉ាយ៉ាងម៉េចដល់ពេលនោះនឹងគ្មានអ្នកណាធ្វើការឲ្យប៉ាដោយស្មោះអ្នកដែលខាត់បងជាប៉ាប៉ុណ្ណោះហើយប៉ាសម្រាប់យេធីងនោះខាសានឹងឈប់ជឿចិត្តប៉ាទៀតគេនឹងទៅហើយបើគេទៅលោកប៉ាខ្ញុំក៏ទៅដូចគ្នា ហើយនេះជិះត្រូវណាឲ្យគេនៅចាណាក៏ល្អជាងសម្រាប់គេដែរជ័យស៊ីកាប៉ាពិតជាសប្បាយចិត្តណាស់ព្រោះឯងចេះជិះគូជំនួសប៉ាឲ្យគេត្រឡប់ចូលអង្គការគឺគ្មានបញ្ហាឡើយតែពេលនេះប៉ូលីសកំពុងតែតាមរករឿងលើមីនចាំរកវិធីឲ្យគេលាក់ខ្លួនសិនទៅបាទ ទុកចិត្តចោះលោកចង់ខ្ញុំមានផតតាំងបញ្ជាក់ថាមិននៅកន្លែងកើតហេតុប៉ូលីសធ្វើអីខ្ញុំមិនបានទេ នាងបានគិតច្បាស់ហើយទើបបានជឿ100យើងអូខេបើចាត់ការរួចចាំ100ជើងជើង អរគុណលោកចង់ ឃើញថាមពលដកឲ្យនៅទេជនសង្ស័យដែលកន្លែងផ្សេងផ្ញើមកក៏ឆែកមើលអស់ហើយមិនមែនទាំងអស់អន្តោប្រវេសន៍ក៏គ្មានរបាយការណ៍ដែរហើយនិគមឧស្សាហកម្មមានរកឃើញអ្វីដែរទៀត លោកនេះមិនទាន់ឃើញទេ ក្រុមស៊ើបអង្កេតអេលដាមែនហើយយើងកំពុងតាមរកគេថាម៉េចលោកនេះយេធីងមក ខ្ញុំមិនដឹងតាមក្រោយថាមានការបាញ់គ្នានៅ Smart Magazine ខ្ញុំទៅមន្ទីរពេទ្យមិនបានប្រមាណលោកប៉ាក៏ស្លាប់ពេលនោះខ្ញុំមានអារម្មណ៍ច្បុកច្បល់ណាស់ខ្ញុំក៏ទៅសម្រាកនៅកោះជាច្រើនថ្ងៃខ្ញុំទៅតែមកវិញសន្តិសុខអគារប្រាប់ថាពួកលោកមករកខ្ញុំបានខ្ញុំដឹង នៅកោះច្រើនថ្ងៃនេះនឹងនៅទីនោះរហូត មែនហើយខ្ញុំមិនសប្បាយចិត្តចង់ទៅលេងកោះច្រើនថ្ងៃតែខ្ញុំស្នាក់នៅសន្តាគារនេះសន្តាគារសួងលូ ពីរីកានេះជិះតាមខ្ញុំប្រាប់យកវិក័យបើស្ថាគេនេះឲ្យពួកគេនឹងជឿនាង ពួកគេនឹងឆែកមើលឲ្យដឹងថាខ្លាំងខ្លាចទេ នាងទុកចិត្តចុះពួកយើងចាត់ការហើយនេះជាស្ថានភាពពិសេសលោកលេខានឹងជួយនាងគ្មានបញ្ហាទេ នាងដឹងទេថាយ៉ាងលើមីនស្លាប់ហើយ ច្រើនថ្ងៃដែលខ្ញុំនៅលើកោះខ្ញុំមិនសប្បាយចិត្តខ្ញុំបិទទូរស័ព្ទមិនលេងអ៊ីនធឺណិតទៅមិនបានដឹងដំណឹងពេលខ្ញុំត្រឡប់មកវិញបានដឹងថាលើមីនស្លាប់នៅផ្ទះលោកប៉ា ដឹងទេថាគេទៅធ្វើអី ខ្ញុំមិនដឹងខ្ញុំក៏ចង់ដឹងដូចគ្នា បាទអរគុណលោកនេះ
បុគ្គលិកស្ថានភាពប្រាប់ថាមានកំណត់ត្រាយើងធាងស្នាក់នៅមែន គេគ្មានអីគួរសង្ស័យទេក្រោយការសាកសួររួចដោះលែងគេទៅ នាងសម្រាប់ថាឈប់ធ្វើពិតអី ខ្ញុំគិតច្បាស់ហើយស្ថានភាពបែបនេះប៉ាសិនទៅវាប្រសើរជាងខ្ញុំក៏មិនដឹងថាត្រូវធ្វើម្ដងទៀតពេលណាដើម្បីភាពយុត្តិធម៌ខ្ញុំថាឈប់ជួយអ្នកទាំងអស់គ្នាសិនល្អជាង ទោះពួកយើងមិនដឹងថាមានរឿងអីកើតឡើងជាមួយប្រធានឈាវតែពួកយើងនឹងនឹកដល់នេះ ខ្ញុំក៏ដូចគ្នាតែកើតរឿងបែបនេះឡើងខ្ញុំថាផ្អាកមុខរបរល្អចំពោះគ្រប់គ្នាខ្ញុំនៅមានច្រើនយ៉ាងត្រូវចាត់ការពេលនេះសាមនៅមន្ទីរពេទ្យពួកនាងចង់ឲ្យខ្ញុំធ្វើបន្តទៀតយ៉ាងម៉េចកុំបារម្ភអីថ្ងៃមួយខ្ញុំអាចបើកសារជាថ្មីពួកនាងក៏ដឹងដែរខ្ញុំមិនបានសរសេរព័ត៌មានរបស់ដែរ នាងសន្យាទេណាបើបើកជាថ្មីហៅពួកយើងមកវិញផង មែនហើយ ពិតប្រកបណាស់បានហើយទៅរៀបចំអីវ៉ាន់ចាស់ ថែរក្សាខ្លួនផង នា ណា ងក៏អញ្ចឹងដែរ ថែរក្សាខ្លួនផង ថែខ្លួនផង មានការអីខាសិន ចុងលីឈិនទើបតែមករកខ្ញុំគេហៅខ្ញុំទៅជួបឥឡូវនេះ គេហៅលោកជួបភ្លាមមានរឿងអីឬអត់ គេប្រហែលជាមានការងារឲ្យខ្ញុំធ្វើឲ្យមិនទៅនោះស្រីម្នាក់នេះគឺជាអ្នកណាយើងចង់ឲ្យឯងប្រាប់យើងថាយើងមិនខ្វល់ថាឯងប្រាប់វិធីអីត្រូវតែឆៃមើលប្រវត្តិគេបានលម្អិតចង់នឹងថាគឺជាអ្នកណាស្រីម្នាក់នេះមិនទៅធម្មតាហេតុអីមិនចាំបាច់ចង់ដឹងឡើយយើងចង់ប្រាប់ឯងថារឿងនេះពិតជាសំខាន់ចំពោះអង្គការខ្លាំងណាស់ត្រូវតែធ្វើបានសម្រេចទុកចិត្តចុះខ្ញុំមិនធ្វើលោកអស់សង្ឃឹមទេបើចង់លន់ណាស្ថានភាពឯងចាំមិនឯងក៏បានដឹងច្បាស់មិនថាឯងស៊ើបយ៉ាងណាទេបើចាត់កុំឲ្យគេចាប់បានការធ្វើការរបស់ ATA ខ្ញុំនឹងច្បាស់ណាស់គេចាប់បានទេបើឯងត្រូវការមនុស្សជួយចាំហើយជិះធីងបាទពេលនេះខ្ញុំត្រូវ ATA តាមរកចង់តាមដានគេក៏មិនស្រួលដែរដូច្នេះតាមដានគេគឺត្រូវពឹងលើនាងធ្វើតាមទិន្នន័យដែលខ្ញុំប្រាប់ទៅបានហើយម្ដាយរបស់អ៊ីវ៉ាគឺជាគ្រូបង្រៀនព្យ៉ាណូប៉ារបស់គេគឺជាគ្រូវិទ្យាល័យប្រវត្តិគឺសាស្ត្រសោះតាំងពីតូចដល់ធំលទ្ធផលរៀនរបស់អ៊ីវ៉ាគឺពិតជាល្អណាស់ជាក្មេងមានទេពកោសល្យត្រូវបានសាកលវិទ្យាល័យឬឲ្យចូលក្រុមឆ្នាំមើលតាមនេះគេគ្រាន់តែជានិស្សិតធម្មតាទូទៅធម្មតាពេលដែលចូលរៀនគេក៏ទៅសពគ្នាជាមួយមិត្តភក្តិមិនខុសពីក្មេងស្រីធម្មតាទេខ្ញុំបានចូលទៅប្លុករបស់គេទើបដឹងថាគេចូលចិត្តថតរូបគេតែងណាត់មិត្តភក្តិអនឡាញចេញមកថតរូបនាងអាចប្រើចំណុចនេះអាចចូលទៅរកគេបានសួស្ដី Jessica ខេង អូខានជួបគ្នាយូរហើយ អឺមែនហើយ នាងព្រមមកជួយការងារប៉ានាងច្បាស់ជាសប្បាយចិត្តណាស់ ខ្ញុំទៅតែមកបានប្រហែលថ្ងៃមានច្រើនយ៉ាងដែលត្រូវរៀនជួបលោកលើកចុងក្រោយបង្អស់ពេលណាដែរ គិតមើលទៅខ្ញុំជួយការងារប៉ានាងច្រើនណាស់ខ្ញុំចាំមិនបានពិតមែន ប្រហែល 4-5 ឆ្នាំមុនទេដឹង ប្រហែលហើយមិនដែលបានជួបនាងទេខ្ញុំធ្លាប់គិតឲ្យប៉ានាងហៅនាងមកហូបបាយ ពេលនេះធ្វើការជាមួយគ្នាមានឱកាសជួបគ្នាច្រើនណាស់មែនទេ អញ្ចឹងបានជាខ្ញុំថានាងព្រមមកវិញប៉ានាងច្បាស់ជាសប្បាយចិត្ត ខ្ញុំថាប៉ាសប្បាយចិត្តបំផុតព្រោះបានលើមកជួយការងារទៅវិញទេ ដែលគួរឲ្យសប្បាយចិត្តគឺការងារពិសោធន៍ពួកយើងចិត្តមានតម្រុយហើយ មួយរយៈនេះប៉ាដូចជារវល់ណាស់រវល់តាំងពីព្រឹកដល់ល្ងាចការពិសោធន៍ពួកលោកច្បាស់ជាដល់វគ្គសំខាន់ហើយ មែនហើយអាចនិយាយបានថាក្នុងអាទិត្យនេះជាពេលសំខាន់បំផុតនាងក៏ដឹងដែរបើលទ្ធផលបានជោគជ័យនឹងល្បីទូទាំងសកលលោកណា វ៉ា ចំមែនហើយអរគុណ បាយបាយ បាយពេលទំនេរចាំណាត់គ្នាហូបបាយ អូខេបាយបាយ អ
ហេតុអីក៏មិនកើត អ្នកនាងចុង សួស្ដី សូមទោសផងយើងដូរលេខកូដហើយរូបខណ្ឌអ្នកនាងមកចុះកំណត់ត្រានៅខាងនេះមិនបានជានាងមកនៅទីនេះ មែននេះខ្ញុំរើឯកសារបានជារបស់លោកមែនទេខ្ញុំជារបស់មកសង បាទសូមទោស អរគុណ នេះឯកសារបញ្ជីមិនមែនជារបស់ខ្ញុំទេ ពិតអីខ្ញុំមិនបានចាប់ផ្លឹក ហើយឃើញការពិសោធន៍មិញនេះជេស៊ីកា លោកប៉ាមិនរំខានទេបាយ ខាសាន់មករយៈនេះប៉ាបាននិយាយពីឃើញប្រាប់លោកដែរទេ អត់ទេគេជាអ្នកណាគេធ្វើការពិសោធន៍ទូទៅមែនទេ ឃើញជាសាស្ត្រាចារ្យផ្នែកជីវវិទ្យាល្បីឈ្មោះគេជាមួយប៉ាជាអ្នកជំនាញនៅផ្នែកនេះតាមវិធីធ្វើការរបស់ប៉ាខ្ញុំគិតថាគាត់ច្បាស់ជាកំពុងតែធ្វើរឿងធំទើបគាត់ហៅឃើញមកវិញ នឹងឯងស្មាននឹងថាគេកំពុងតែធ្វើរឿងអី មិនដឹងទេតែខ្ញុំឃើញពួកគាត់មើលលទ្ធផលពិសោធន៍ដុកទ័រស៊ឺអ្នកជំនាញផ្នែកដំណរពូជហើយជាន់ទី7ក៏បន្ថែមប្រព័ន្ធការពារសុវត្ថិភាពខ្ញុំថាពួកគាត់ធ្វើអ្វីម្យ៉ាងហេតុដែលមិនចង់ឲ្យអ្នកណាដឹងខាសាន់ខ្ញុំមានអារម្មណ៍ថាមិនយល់ទេនឹងមានរឿងអ្វីកើតឡើងបើប៉ាលោកជួយការងារអ្វីកុំយកព្រមជាដាច់ខាតប៉ាហៅលោកទៅជួបឲ្យមែនទេ មែនហើយគាត់អាចជួយឆែករកប្រវត្តិមនុស្សស្រីម្នាក់ផ្លែណាគេគ្រាន់តែជាក្មេងស្រីធម្មតា ខាសាន់លោកសន្យានឹងខ្ញុំឲ្យថាមិនជួយគាត់ឲ្យលោកធ្វើលើកទី1ត្រូវតែមានលើកទី2ហើយនេះលោកដកខ្លួនយ៉ាងម៉េច គាត់គឺជាមេមិនអាចខ្ញុំធ្វើការចង់ឲ្យខ្ញុំបដិសេធមែនទេ លោកពិតជាមិនស្គាល់ប៉ាខ្ញុំមែនគាត់ចង់ខ្ញុំនៅជាមួយបានអស់លោកមកពាក់ព័ន្ធលោកចាំតែគាត់ហើយពួកយើងចាក់ចេញទៅយ៉ាងម៉េច នាងមិនចាំបាច់បារម្ភទេត្រូវតែមានមធ្យោបាយកុំបារម្ភអីបើសិនជាខ្ញុំធ្វើនោះខ្ញុំនឹងប្រយ័ត្នណា លោកចាំមែនហើយ សង្កេតមើលប្រវត្តិប្រតិបត្តិកាយបានល្អទៅប្រហែលថ្ងៃនេះពិតជាសំខាន់ណាស់បើធ្លាស់ធ្លុយពិតជាមិនបានឡើយចាំនិយាយគ្នាពីក្រោយចុះ សួស្ដីលោកប៉ា ថ្ងៃនេះមិនមែនជាថ្ងៃអង្គារមិនបានជឿគិតមកហូបបាយជាមួយប៉ា អត់ទេខ្ញុំគិតច្បាស់ហើយខ្ញុំឡើងទៅហើយអង្គការមានការងារអ្វីខ្ញុំធ្វើទេ កូនឈប់ទៅរករឿងពិតមែនទេគេថាកូនស្រីរៀបការឲ្យខ្លាយទៅជាអ្នកដទៃដឹងថាខាសាន់មកធ្វើការឲ្យប៉ាទើបឯងមកជួយការងារប៉ាដែរ ហេតុអីតែប៉ាមិនចង់ឲ្យខ្ញុំនៅតែពិតមែនដែរទេនឹង កូនមកជួយការងារប៉ាពិតជាសប្បាយចិត្តណាស់កូនឯងនេះលំអៀងមែនពេលមានខាសាន់ហើយក៏ឈប់រវល់ជាមួយប៉ា វ៉ាខ្ញុំមិនដែលលំអៀងនោះទេពេលនេះមានមនុស្សជួយប៉ា2នាក់មិនកាន់តែល្អទេអី ប្រាកដជាលន់ណាបើដឹងថាកូនជួយប៉ាព្រោះតែខាសាន់ប៉ាអូខេមកធ្វើការជាមួយប៉ាយូរមកហើយ ខ្ញុំថានេះជាផានការប៉ាទៅវិញទេខ្ញុំប្រាប់ឲ្យហើយបើខាសាន់កាត់អីខ្ញុំចាក់ចេញដូចគ្នា ឲ្យតើកូនព្រមស្ដាប់សម្ដីប៉ាធានាថាខាសាន់មិនអាចកាត់អីជាដាច់ខាតប៉ាក៏ចង់ឲ្យកូនមានក្តីសុខដែរ និយាយហើយត្រូវធ្វើឲ្យបានណាខ្ញុំចង់ចេញទៅមើលថាការងាររួចហើយនៅអូខេ ពេលនេះខ្ញុំមិនដឹងថាពួកគេមានផែនការអ្វីនោះទេតែឃើញជាមួយនឹងដុកទ័រស៊ឺសុទ្ធតែជាអ្នកជំនាញផ្នែកវិទ្យាសាស្ត្រនិងដំណើរពូជដូច្នេះត្រូវតែមានពាក់ព័ន្ធនឹងផ្នែកនេះ មើលទៅ2នាក់នេះមិនមែនធម្មតាទេខ្ញុំសាកឆែកប្រវត្តិរបស់ពួកគេមើល មែនហើយស្រីម្នាក់នោះត្រូវលោកស៊ឺបដល់ណាហើយជួបដំណុយដែលខ្ញុំរកមិនឃើញអាច ឆែករួចហើយមិនឃើញអ្វីទេអ៊ីវ៉ាធំឡើងនៅក្នុងគ្រួសារដែរសំណោះប្រកក្តីតែគ្រួសារខ្ញុំមិនយល់ថាហេតុអីស្ដេចស្ទាំងចាប់អារម្មណ៍គេសោះរឿងដែលខ្ញុំបារម្ភនៅពេលនេះគឺស្ដេចស្ទាំងផលិតអាវុធជីវសាស្ត្រហើយចំបកបភារវកម្មណាលោកនេះពឹងលោកត្រឡប់ទៅ ATS ផ្សាយព័ត៌មានប្រទេសផ្សេងៗឲ្យខ្ញុំចង់ឆែកមើលថាមានប្រយោជន៍ទេថាមិនត្រូវអាចមានតម្រុយអូខេមើលទៅជាន់ទី7របស់ស្ដេចស្ទាំងមានអ្វីប្លែកៗរកឱកាសឲ្យមនុស្សពួកយើងទៅមើលទៅណា ខ្ញុំចង់ចូលទៅពិនិត្យតែប្រព័ន្ធការពារសុវត្ថិភាពជាន់ទី7គឺតឹងតែងណាស់បើចូលទៅពីនេះគឺកាន់តែពិបាកណាមួយខ្ញុំគ្មានប្លង់របស់ជាន់នេះទេខ្ញុំចូលទៅម្នាក់ឯងគឺមិនងាយស្រួលឡើយ ទុកចិត្តចុះខ្ញុំជួយលោកនៅពីក្រោយ
ខ្ញុំផ្ញើប្លង់ជាន់ទី7ឲ្យលោកហើយ ខ្ញុំមើលសិន ពេលនេះលោកប្រហែលជានៅត្រង់ជណ្ដើរយន្តខាងក្រៅបន្ទប់សន្តិសុខជាន់ទី7នៅខាងមុខ10ម៉ែត្រប្រហែលជាបន្ទប់ពិសោធន៍ ទទួលបញ្ជា លោកនាយពេលនេះខ្ញុំមកដល់បន្ទប់ពិសោធន៍ឲ្យធ្វើមិនទៀតទេ មើលតាមប្លង់វាមិនខុសទេចុះទៅវាជាបន្ទប់ពិសោធន៍ឆាប់ចុះទៅមើលទៅ អូខេមិនហើយលោកនាយនេះគឺជាបន្ទប់ពិសោធន៍ពិតមែនខ្ញុំឃើញមានមនុស្សដេកក្នុងនឹងខ្ញុំសូមមើលមុខឲ្យច្បាស់សិនលោកនាយជាធម្មពលដក 這場景給到主實情，容下了平靜，若無人接應，背負這罪疚，總得裝點高興，等你的告密可算清。沉澱如痕跡。裏淌未明，藏着似無聲，但察覺有事情。我就看着你一心演的好戲，情自己。